迷惑太多，能望見太多，明白太少。預計長夜深，終於天曉，暗黑的心才最叵測難料。同伴太多，沿路過太多，留下太少。別船人或叫鬼影心竅，遊走今宵，讓最困擾忘掉，如夢初醒。明明還在笑，怎麼哭了？鏡中月，霧裏花，最假的在於心跳，如夢不醒。明明流淚了，怎麼失笑？怨很長，恨太多，為愛太少。លោកបងឈៀនប៉កឲ្យទៅតាមពេទ្យមិនបាច់ទេលោកបងលោកម្ចាស់ជួងឲ្យពេទ្យមកពិនិត្យបងហើយពេទ្យថាបងមានជំងឺបាក់ទឹកចិត្តព្យាបាលមិនជាទេត្រូវតែជាខ្ញុំទៅតាមអ្នកនាងស៊ីនយូឲ្យមកពិនិត្យលោកបងគ្មានប្រយោជន៍ទេទោះជាព្យាបាលបងជាក៏បងចំណាស់នេះទៅហើយនៅទ្រាំលំបាកនៅក្នុងគុកបានយ៉ាងម៉េចបានបងដឹងថានៅមិនយូរទៀតទេអ្វីដែលបងស្ដាយបំផុតគឺមិនបានជួបសុងលីងជាលើកចុងក្រោយលោកបងពិតជាបានជួបសុងលីងខ្ញុំនៅក្បែរលោកបងត្រូវតែរឹងពឹងឡើងណាមែនហើយលោកម្ចាស់លោកពិតជាបានជួបអ្នកប្រាស់ភូយើងពីរអ្នកកូនយល់ច្រឡំលើគ្នាច្រើនណាស់ខ្ញុំមិនដឹងថាមានឱកាសបានបកស្រាយប្រាប់គេឬអត់ទេលោកបងពេលនឹងចាំខ្ញុំប្រាប់គេឲ្យយល់ហើយភាពអគតិដែលសុងលីងមានមកលើបងទោះបងនិយាយក៏គេមិនជឿដែរព្រោះតែបែបនេះទើបបងមិននិយាយលោកបងមិនតន់សាមិនក៏ដឹងថាគេមិនជឿសុងលីងនៅក្មេងខ្ចីគេត្រូវតាមចិត្តតាំងពីនៅក្មេងហើយយល់ដែរថាលោកនេះសែនកំណាចមិនអាចធ្វើអ្វីតាមចិត្តបានទើបបងធ្វើល្អយ៉ាងប្រយ័ត្នប្រយែងព្រោះមន្ត្រីដូចជាខ្លាក្តីសុខនៅមិនបានយូរមុខជាមានគ្រោះថ្នាក់ដែលគេចមិនផុតទោះចុងហ្វាងឡើងជាចវាយក្រុងសានតុងនៅតែធ្វើអាក្រក់បោកយកប្រយោជន៍ពីយើងដូចរឿងរោងពុំតកោយ៉ាងត្រូវបិទសុងលីងយល់ច្រឡំថាខ្ញុំសោកប៉ាន់ជើងចុងហ្វាងឲ្យគៀបសង្កត់តកូលយ៉ាងតាមពិតខ្ញុំមិនធ្វើបែបនឹងទេពេលនឹងជើងចុងហ្វាងគ្មានសួរខ្ញុំក៏ទៅបដៅតកូលយ៉ាងគេធ្វើជាមានទឹកចិត្តលើខ្ញុំព្រោះគេដឹងហើយថារាជវាំងពង្រឹងការដឹកជញ្ជូននៅសានតុងភូមិឈៀវជាចំណុចកណ្ដាលនៃផ្លូវគោលគេក៏បញ្ជូនឲ្យវ័យជុំរកមនុស្សមកបន្លំជាខ្មោចបោកឲ្យអ្នកភូមិឈៀវភ័យខ្លាចហើយឲ្យខ្ញុំចេញមុខជាមនុស្សគួរឲ្យស្អប់សង្កត់តម្លៃទិញដីគេចាំមើលលទ្ធផលការងារខ្ញុំជំពាក់គុណគេទើបត្រូវបង្ខំចិត្តទទួលពាក្យដើម្បីជួយគេសុងលីងឃើញតែឆាកខាងមុខថាខ្ញុំជួយជើងចុងហ្វាំងបង្ខំឲ្យអ្នកស្រុកចេញមិនបានដឹងរឿងទាំងអស់ខ្ញុំមិនបានផលប្រយោជន៍អ្វីនោះទេទាំងដែលខ្ញុំបារម្ភពីអាយុជីវិតរបស់អ្នកភូមិឈៀវទៀតផងខ្ញុំបានលួចជួយពួកអ្នកស្រុកឲ្យទៅកន្លែងរកស៊ីថ្មីបងប្អូនទាំងអស់មានរឿងច្រើនម្លឹងទីនេះមិនសមឲ្យពួកអ្នកនៅទៀតទេខ្ញុំបានត្រៀមប្រាក់មួយចំនួនគួរតែល្មមឲ្យពួកអ្នករកកន្លែងរកស៊ីថ្មីរស់នៅបានយ៉ាងស្ងប់ម្ដងទៀតអរគុណលោកម្ចាស់អរគុណលោកម្ចាស់អរគុណម្ចាស់ចាស់អរគុណម្ចាស់សុងលីងអត់ដឹងរឿងគិតថាខ្ញុំរួមដៃជាមួយនឹងជើងចុងហ្វាំងសោយចំអកខ្ញុំនៅមុខគ្រប់គ្នាថាពួកយើងជាក្រុមជនអន្តពាលគេមិនដឹងថាជើងចុងហ្វាំងជាមេល្បិចកលមានគំនុំដែលត្រូវជំរះសំណាងខ្ញុំគូក្រុមអន្តពាលគូខ្លាយជាមាសប្រាក់ពេញផ្ទះទើបចឹងចុងហ្វាំងបាត់ខឹងជួយឲ្យសុងលីងបានផុតគ្រោះថ្នាក់សុងលីងយល់បានទេថាខ្ញុំឈឺចិត្តព្រោះក្តីស្រឡាញ់កូននោះទំនាស់របស់ពួកលោកបងច្រើនម្លឹងព្រោះលោកបងមិនព្រមនិយាយគ្នាឲ្យដឹងរឿងពេលខ្លះបំណងល្អជាមួយគេមានតែលាក់បាំងកាសពិតវាដូចជារឿងម្ដាយរបស់គេអញ្ចឹងពេលអូនលួងបងមិនអោយប្រាប់គេ
ព្រោះខ្លាចគេដឹងរឿងរ៉ាវទាំងអស់ហើយឈឺចិត្តយើងជាឪពុកម្ដាយធ្វើអីត្រូវគិតមុនរហូតចុងក្រោយទើបបានគិតពីខ្លួនឯងសុងលីងគិតថាជើមិញដាក់ថ្នាំធ្វើបាបបែបទី2ហើយនៅមានអារម្មណ៍ថាខ្ញុំមិនយុត្តិធម៌តាមពិតពេលហ្នឹងដែលខ្ញុំមិននិយាយការពិតព្រោះក្រោយពីដែលខ្ញុំទៅស៊ើបច្បាស់មកហើយគេគឺអប៉ាវជាអ្នកដាក់ថ្នាំខ្ញុំបានសួរគេហើយគេបាននិយាយថារឿងថ្នាំពលូតនឹងហើយពេលហ្នឹងលោកស្រីសួរខ្ញុំថាមានវិធីណាខ្លះដែលមនុស្សស្រីមានជំងឺស្បូនហើយយ៉ាងម៉េចទៀតឲ្យខ្ញុំទៅសំថ្នាំឲ្យគេបានជាជនល្មើសពិតបែរជាម្ដាយបង្កើតរបស់សុងលីងតែសុងលីងគេគោរពម្ដាយរបស់គេមករហូតថែមទាំងយល់ថានាងជាមនុស្សល្អមានសិលធម៌សួរមើលថាឲ្យខ្ញុំប្រាប់ការពិតគេយ៉ាងម៉េចដែរទៅស្ដាយណាស់តែសុងលីងគ្មានបទពិសោធន៍ថែមទាំងរករឿងដាក់ខ្លួនអ្វីបើខ្ញុំដឹងថាគេត្រូវគួលបង្កាច់ធ្វើឲ្យឈើច្រត់ខូចខាតប៉ុន្តែបានធ្វើខុសខ្ញុំថាឲ្យខុសយ៉ាងម៉េចនឹងកើតទីបំផុតខ្ញុំក៏ត្រូវជើងចំហ្វាំងគម្រាមទៀតដើម្បីជួយសុងលីងខ្ញុំត្រូវធ្វើខុសវិន័យបុព្វបុរសខុសនឹងឧត្តមកតេទទួលពាក្យគូរូបកូនស្រីដ៏ស្អាតឲ្យមានឯណាជើងចំហ្វាំងបានរៀបគម្រោងទុករួចហើយអ្នកក្នុងគំនូបែរជាកូនស្រីរបស់លោកម្ចាស់ស៊ីសឿងទើបខ្លាយជាសំណែនឲ្យការដណ្ដើមតំណែងគ្នារបស់ពួកមន្ត្រីរាជការសុងលីងមិនដឹងថាមានគ្រោះធំមកដល់ខ្លួនកំពុងធ្លាក់ជាប្រពែទទួលបាបថែមទាំងនៅក្មេងមិនចេះគិតទៀតបែរជាធ្វើឲ្យរឿងរ៉ាវខ្លាចជាធំខ្ញុំចង់រក្សាឈាមជ័រតិចតួចរបស់តកូលភូទើបចាំបាច់ត្រូវព្រមឈឺចាប់ខ្លួនឯងបង្ខំចិត្តផ្ទះគេហើយដេញគេចេញតែម៉ាស៊ឺសឿងបែរជាមិនលើកលែងឲ្យសុងលីងតើតែខ្ញុំទៅវល់គេប្រាប់ថាខ្ញុំព្រមលះបង់ទទួលទោសតែម្នាក់ឯងហើយអះអាងថាគេជាមនុស្សបរិសុទ្ធសង្ឃឹមថាគេនឹងដោះលែងសុងលីងយកជីវិតខ្ញុំម្នាក់ការពារជីវិតមួយផ្ទះការពិតលោកឪពុកការពារខ្ញុំរហូតមកតែខ្ញុំបែរជាយល់ច្រឡំលើលោកឪពុកខ្ញុំគិតថាលោកឪពុកស្អប់ខ្ញុំដែលមិនចេះធំជាកូនអកតញ្ញូតាមពិតលោកឪពុកបារម្ភពីខ្ញុំរហូតខ្ញុំវាអកតញ្ញូពិតមែនលោកម្ចាស់ភូខ្ញុំបានលើអ្នកប្រភពនិយាយថាលោករមែងជាស្ដីគេដែលគេមិនចេះធំតែបើដឹងថាលោកបារម្ភម្លឹងទ្រាំរងຕົកដើម្បីគេច្រើនម្លឹងគេមកជាបន្តខ្លួនឯងថាអកតញ្ញូហើយបន្ទោសតែសុងលីងក៏មិនបានដែរគេមានអគតិលើខ្ញុំត្រូវបន្ទោសដែលខ្ញុំវាមិនល្អខ្ញុំជពាក់គេច្រើនពេលគេកើតមកក៏មានរឿងចលាចលតែហ៊ានឈិញក៏វាយលុកហើយខ្ញុំក៏បានព្យាយាមនៅក្នុងការរកស៊ីម្ដាយរបស់គេឈឺទន់ខ្សោយដេកព្យាបាលនៅលើគ្រែរហូតគ្រប់គ្នាក៏រយាលជាមួយនឹងសុងលីងកូនធ្វើអីនឹងមិនក៏ធ្វើគំនូពុកឲ្យខ្ទេចអស់បែបនេះនៅគូទៀតដាក់ចុះភ្លាមប្រយ័ត្នពុកវាយឯងទៅខ្ញុំគូលោកពុកគិតតែពីគូរូបមិនរវល់ជាមួយខ្ញុំអ្នកម៉ែក៏ឈឺគ្មានខ្វល់ពីខ្ញុំសោះថ្ងៃនេះខួបកំណើត8ឆ្នាំរបស់ខ្ញុំគ្មានអ្នកណារវល់នឹងខ្ញុំអីម្នាក់សុងលីងមិនមែនពុកមិនរវល់នឹងកូនទេតែពុកត្រូវមើលខុសត្រូវរងពុំម៉ែរបស់កូនក៏ឈឺទើបគ្មានពេលមើលថែកូនថ្ងៃនេះជាថ្ងៃខួបកំណើតរបស់កូនស្រឡាញ់អីពុកទិញឲ្យខ្ញុំមិនចង់ឲ្យលោកពុកទិញលោកពុកគិតខ្វល់ពីគូរូបប្រចាំឆ្នាំខ្ញុំចង់ឲ្យពុកគូរូបខ្ញុំឲ្យខ្ញុំមួយបានអញ្ចឹងពុកគូរូបទូបង្គំបង្ហោះខ្លាយជាមួយគ្នាឲ្យកូនកូនស្មានមើលថាពុកគូរូបអ្នកណាទៅលោកពុកនិងខ្ញុំបង្ហោះខ្លាញ់ជាមួយគ្នាហើយកូនស្រឡាញ់ខ្លាញ់បែបណាទៅត្រូវតែជាចាងហ្វៃគេកំណាចណាអញ្ចឹងខ្ញុំគូឲ្យលោកពុកមើលណាបានលោកម្ចាស់ពេលនេះមានរឿងហើយកដាស់មានបញ្ហាគំនូក៏មានបញ្ហាសុងលីងចាំគូបន្តទៀតណាលោកពុកពេលនឹងសុងលីងនៅក្មេងត្រូវការយកចិត្តទុកដាក់ពីខ្ញុំពេលនឹងយើងបានគូរូបជាមួយគ្នាគួរឲ្យស្ដាយថ្ងៃនឹងរងពុំមានរឿងខ្ញុំមកបែកកាយមិនបាននៅទីបំផុតគូមិនបានសម្រេចខ្លាចជារឿងខ្ញុំសោកស្ដាយបំផុតនៅក្នុងជាតិនេះធ្វើឲ្យដល់សពថ្ងៃនេះកូនមិនបានជួបគ្នាទៀតទេខ្ញុំបន្ទោសលោកឪពុកខុសហើយខ្ញុំមិនចេះយល់ចិត្តពុកថ្ងៃនឹងខ្ញុំបានជួយកញ្ជ្រោងតូចមួយចេញមកពីទ្រុងនៅទីបំផុតប្រែជាអាក្រក់ទៅជាល្អអ្នកណាជួយឲ្យខ្ញុំទៅកាន់ឋានសួគ៌បានរួចទេលោកម្ចាស់ភូ
លោកជាមនុស្សល្អបែបនេះទេវតាពិតជាជួយមនុស្សល្អលោកពិតជាបាននៅជួបជុំជាមួយអ្នកប្រភូ ខ្ញុំចាំបានថ្ងៃនេះជាថ្ងៃខួបរបស់សុងលីងខ្ញុំមានរបស់បកគលឲ្យគេ លោកបងប្រយ័ត្នផង ថ្ងៃខួបកំណត់ខ្ញុំ ឲ្យកូនប្រហោះខ្លាញ់ជាមួយគ្នាដែលលោកឪពុកគូឲ្យខ្ញុំនឹងហើយ លោកម្ចាស់ភូលោកគោរពឲ្យកូនបង្ហោះខ្លែងជាមួយគ្នាដោយកាលពេលហ្នឹងឯង ដៃខ្ញុំញ័រអស់ប្រើមិនបានសោះ លោកបងសម្រាប់សិនទៅ ខ្ញុំទទួលពាក្យសុងលីងថានឹងគូរុកឲ្យគេមួយមានអាណាកន្លងមក10ឆ្នាំហើយថ្ងៃនេះខ្ញុំត្រូវតែគូឲ្យបានពេលគូរួចហើយជួយយកទៅឲ្យគេផងចុះ ខ្ញុំមិនភ្លេចទេលោកបង ខ្លែងមួយគូមិនរួចផងស្ដាយពេលវេលារបស់ខ្ញុំសក់តិចប្រហែលជាគូមិនសម្រេចទេ លោកបងកុំនិយាយបែបនេះអី លោកឪពុកខ្ញុំជួយគូលោកឪពុកលោកពុកឃើញអត់លោកពុកឃើញហើយនៅឃើញទេអ្នកនេះជួយប្រាប់គាត់ឲ្យខ្ញុំបន្តិចខ្ញុំគូជាមួយនឹងគាត់បានអត់ខ្ញុំសូមវល់នាងជួយប្រាប់គាត់ទៅសូមវល់ទូវិញ្ញាណរលាយក៏ដែរនាងប្រាប់គាត់ទៅខ្ញុំខ្លាញ់លោកឪពុកខ្ញុំទ្រាំចាំខ្ញុំមកវិញមិនបានប្រាប់គាត់ទៅ សុងលីង លោកឪពុក ពុកមិនអាចនៅការពារឯងបានទៀតទេឯងត្រូវថែរក្សាខ្លួនផង លោកឪពុក កើតអីអ្នកនាងនេះហួង គ្រាន់តែកំសត់គ្មានអីទេ អ្នកប្រភូសម្រាប់សន្តានាខ្ញុំបញ្ញាប់ទៅវិញឥឡូវនេះ ទៀនបន្តជីវិតចិត្តរលត់ហើយអ្វីក៏មិនទាន់មកវិញទៀត លោកតា កញ្ជ្រោកតូចនាងមកវិញយ៉ាងម៉េចដែររកវិញ្ញាណក្តីស្រឡាញ់អ្នកប្រុសភូឃើញអត់ បានហើយ ឆាប់យករូបល្ខោនសម្ោលមក ចា៎ កញ្ជ្រោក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  កញ្ជ្រោង អូ អ្នកប្រភូលោកដឹងខ្លួនហើយ ទុកថាបានសម្រេចហើយ អ្នកនាងសុជួយអរគុណណាស់លោកតាលីហ៊ូអរប្រគុណដែលជួយជីវិតខ្ញុំជាតិនេះខ្ញុំមិនភ្លេចទេ ហើយយ៉ាដាក់ប្រុសភូកំគួរសមអីលោកទើបតែដឹងខ្លួនវិញត្រូវសម្រាប់ឲ្យបានច្រើនបន្តិច ខ្ញុំទៅជាណានវិញលើកនេះយល់អីច្រើនណាស់រយៈពេលកន្លងមកខ្ញុំឈួតគិតតែខ្លួនឯងឲ្យខ្ញុំគិតតែពីម៉ែគឺមិនដែលយល់ចិត្តពុកដែលខ្ញុំអកតញ្ញូខ្ញុំគឺជាកូនអាក្រក់ អ្នកប្រភូមិនដឹងមិនខុសលោកមិនទាន់មកមុនកុំបន្តខ្លួនឯងអី ណែចាំមិនដែរលោកតាមិនក៏អ្នកប្រភូដូចជាទន់ជ្រេម្លេះ វិញ្ញាណគេទើបចូលរាងកាយ
របួសរបស់គេនៅមិនទាន់ជាស្រួលត្រូវទន់ជ្រេងចឹងហើយ ហើយធ្វើយ៉ាងម៉េចទៅ ពេលនេះឈាមមិនគ្រប់ប្រការសំខាន់ខ្លួនគេហូបសាច់ទើបរាងកាយឆាប់មាំមួនវិញពេលបែបនេះទៅរកសាច់សត្វឲ្យគេពីណាបានទៅ ហើយរមាំងសានស្រឡាញ់ខ្ញុំមិនសម្លាប់បានទេតែដើម្បីអ្នកប្រពោអ្នកប្រពោហូបសុបហើយបានធូរខ្លះដែរទេ អេ លោកតាហូ សៀវឈុយឯងទៅបាញ់សត្វហ៎ មែនខ្ញុំសម្លាប់រមាំងមួយមកស្ងោរស៊ុបឲ្យអ្នកប្រពោហូប ស៊ុបឆ្ងាញ់ណាស់អ្នកនាងសុំមួយចានទៀតមកបាត់ទេ ខ្ញុំទៅដួសឲ្យ សៀវឈុយឯងប្រាប់តាមកដែលឯងស្ងោរស៊ុបជាស្អី សាច់រមាំងនឹងណាលោកតា ណែឯងក៏មកកុហកតាឯងជាមនុស្សចិត្តល្អមិនសម្លាប់សត្វបានទៅ អ្នកប្រពោឈឺធ្ងន់ម្លឹងខ្ញុំត្រូវចិត្តអាក្រក់ម្ដងហើយ ឯងចិត្តអាក្រក់មែនតែជាមួយតែខ្លួនឯងនឹងហឺតាមពិតឯងយកឈាមកញ្ជ្រោងស្ងោរស៊ុបឲ្យគេហូបឯងដឹងថាទង្វើបែបនេះតែជាបាត់30ឆ្នាំទេហ៎ លោកតាដឹងទេបើខ្ញុំមិនធ្វើបែបនេះអ្នកប្រពោអាចស្លាប់បានណាលះបងអាបានតែងទួចមិនអីទេ មិនក៏ឯងល្ងងបែបនេះហ៎ គ្រប់យ៉ាងដែលខ្ញុំធ្វើគឺដើម្បីគេគ្មានល្ងងអីទេលោកតាតម្រាំតែយើងតាមរក3 7 7វិញ្ញាណមកបានលោកតាຕົកឲ្យអាសាបងអត់អំពើខ្ញុំទៅដួសស៊ុបឲ្យគេហើយ ស្អីគេហ៎ឯងជោវាយវាទៅចង្រិតហ៎ខ្ញុំវាយឯងសងសឹកឯងធ្វើស្អីយើងបានទៅឯងចង្រិតអើយណែ បងកា នាងជឿល្អនាងចង់ងាប់ហើយថ្ងៃនេះយើងបដៅនាងបន្តិច យើងរកភាពយុត្តិធម៌សម្រាប់ពួកបិសាចឯងអីមក សន្តិសុខកៅទុកជីវិតខ្ញុំផង នោះអាក្រក់ជួជាតិសុំតែស្លាប់ ល្អណាស់ចាំពេលនេះយូរមកហើយ ចាំពេលនេះយូរមកហើយ អញសម្រាប់បងប្រុសជើងងាប់ទេ ណែកាចឹងឯងចង់ឲ្យគេមើងងាយទៀតទេឯងទ្រាំទៀតមិនបាននោះឡើយឯងទ្រាំមកឆ្នាំហើយឯងចង់រកហេតុផលនៃជ័យជាមួយនឹងពួកអស់នឹងគ្មានប្រយោជន៍ឡើយពួកនឹងមានមួយតែចង់បានពីរពួកនឹងចង់ឲ្យឯងស្លាប់ឯងធ្វើដើម្បីអ្នកស្រុកឯងត្រូវរក្សាជីវិតដើម្បីកម្ចាត់ពួកអាក្រក់បើមានឱកាសដៃទូលដៃជើងទូលជើងចាត់ការសម្លាប់អ្នកមកមុនបើធ្វើបានគេឲ្យឯងឃើញសម្លាប់ពួកវាទៅសម្លាប់ពួកវាបងកាយភ្ញាក់ហើយយ៉ែខ្ញុំធ្វើនំពីភ្លក់មើលឆ្ងាញ់ទេអ្នកនាងលីងប្រាប់ឲ្យខ្ញុំធ្វើឲ្យបងនាងថាបងចូលចិត្តហូបនំពីហើយបង្រៀនខ្ញុំឲ្យធ្វើឲ្យស្រួលទៀតផងបានហើយកុំធ្វើបាបខ្ញុំទៀតអីបងប្រុសនាងវាយខ្ញុំចិត្តស្លាប់តែនាងក៏មកលុកដៃបំផ្លាញសម្ព័ន្ធភាពខ្ញុំជាមួយនឹងស៊ីនជូទៀតអីពួកនាងពីរអ្នកបងប្អូនមិនក៏មិនព្រមដល់លេងខ្ញុំទៅខ្ញុំអត់ទេណាមករញ៉េរញ៉ៃធ្វើអីខ្ញុំមិនមករញ៉េរញ៉ៃជាមួយបងទេណាតែអារម្មណ៍របស់ខ្ញុំបងគួរតែយល់នាងគិតស្រឡាញ់ខ្ញុំឲ្យបានទេបាននាងព្រមធ្វើគ្រប់យ៉ាងដើម្បីខ្ញុំទេបានអញ្ចឹងក៏មកបន្ទុកខ្ញុំអីណាលោកចង់ធ្វើអីក្រែងថាធ្វើគ្រប់យ៉ាងខ្ញុំនឹងបំពេញឲ្យនាងកុំណា
យ៉ាងម៉េចខ្លាចហើយ ខ្ញុំគ្មានខ្លាចទេបងកៅបងធ្វើបែបនេះគិតថាខ្ញុំមិនដឹងថាព្រោះអីទេបងចង់បង្ខំឲ្យខ្ញុំទៅវិញចង់ឲ្យខ្ញុំនៅមិនបានហើយដកខ្លួនតាមពិតក្នុងចិត្តបងស្អប់ខ្ញុំណាស់មែនទេ ស៊ិនយូអ្នកនាងស៊ិនយូអ្នកកុំជួយច្រឡំអីខ្ញុំធ្វើព្រោះមានហេតុផល ចង់មានហេតុផលអីក៏ដោយក៏បងមិនគួរធ្វើបែបនេះអ្នកនាងវើជាស្រីណាមិនក៏បងធ្វើដាក់នាងបែបនេះ ខ្ញុំគ្រាន់តែមកចង់ឲ្យនាងមករកខ្ញុំទៀតមុននេះខ្ញុំប្រាប់គ្រប់វិធីប៉ុន្តែមិនបានផលលើកនេះទើបបានជាខ្ញុំដាច់ចិត្ត ទោះជាអញ្ចឹងក៏ដោយបងធ្វើបែបនេះបងដឹងទេថាបងបំផ្លាញស្រីម្នាក់ណាហើយវាខុសអីពីវ័យចង់តែ នាងជួយច្រឡំហើយខ្ញុំធ្វើបែបនេះក៏ព្រោះតែដើម្បីនាងនៅក្នុងចិត្តខ្ញុំនាងគឺសំខាន់បំផុតតែមួយចុងចេះតែតាមបំផ្លាញសម្ព័ន្ធភាពរបស់ពួកយើងគ្រាន់តែឃើញមកគេក៏ខ្ញុំមួម៉ៅដែរទើបខ្ញុំប្រើល្បិចគម្រក់លើកចុងក្រោយដើម្បីដេញនាងចេញទើបនាងមិនមករកខ្ញុំទៀត អូស្រីមានរឿងអីអាតកលកៅធ្វើបាបអីឆាប់ប្រាប់បងមក រឿងរបស់ខ្ញុំនឹងគេបងកុំរវល់ រឿងរបស់ឯងបងកុំរវល់ខ្ញុំមិនទុកវាទេ បងកុំធ្វើបាបបងកៅណា ឯងជិះចេញ កុំទៅ លើកមុនវាសំណាងល្អលើកនេះខ្ញុំមិនទុកវាទេ ខ្ញុំមិនឲ្យបងទៅទេបើបងកៅកើតអីខ្ញុំមិនអភ័យទោសឲ្យបងអស់មួយជីវិតមិនមែនតែថ្ងៃនេះបើថ្ងៃក្រោយបងកៅកើតអីខ្ញុំមិនរាប់បងជាបងខ្ញុំទៀតទេ ឯងនិយាយស្អីមិនក៏និយាយបែបនេះមិនក៏ឯងទៅស្រឡាញ់វា ការស្រឡាញ់អ្នកណាម្នាក់មនុស្សដូចជាបងគ្មានថ្ងៃជិលបងទទួលពាក្យខ្ញុំណាថាបងមិនធ្វើបាបបងកៅ ហេតុអីមិនក៏ឯងមើលងាយខ្លួនឯងព្រោះតែមនុស្សដូចវាឯងដឹងទេថាលើលោកនេះមានតែបងដែលល្អជាមួយឯងពិតប្រាកដដល់រាបណានៅមានបងគ្មានថ្ងៃឲ្យអ្នកណាមកធ្វើបាបឯងទេ លោកបង អ្នកប្រភពផាត់គ្រោះថ្នាក់ហើយអញ្ចឹងល្អហើយ អ្នកនាងសៀវឈុយប្អូនស្រីអ្នកប្រុសលីហ៊ូតាតើងប្រាប់ខ្ញុំនាងថាសុងលីងព្យាបាលជាហើយនឹងបញ្ញាប់មក ទេវតានៅមានភ្នែកខ្ញុំគិតថាលែងបានជួបគេហើយមែនហើយលើកមុនខ្ញុំជួបអ្នកនាងសៀវឈុយមិនក៏នាងមិនប្រាប់ខ្ញុំ នាងប្រហែលមិនទាន់ដឹងសម្ព័ន្ធភាពនាងនឹងសុងលីងតែពេលនេះសំខាន់បំផុតគឺសុងលីងផុតគ្រោះថ្នាក់លែងអីហើយមែនហើយអ្នកនាងស៊ីនយូលោកកៅយ៉ាងម៉េចហើយរយៈនេះនៅផ្ទះមានរឿងច្រើនខ្ញុំទៅជួយការងារនៅរោងពុំទៅគ្មានពេលទៅមើលគី របួសរបស់គេប្រសើរឡើងច្រើនលោកចៅវាយស្រុកប្រាប់ថារាជវាំងមិនរករឿងដែលគេដោះលែងអ្នកប្រភព អញ្ចឹងក៏ល្អហើយព្រោះសុងលីងបានគេទៅជាបែបនេះខ្ញុំរអេខ្លួនណា មែនហើយលោកម្ចាស់ភូត្រូវរងទុកនៅក្នុងគុកពិតជាទ្រាំមិនបានទេពេលនេះគាត់យ៉ាងម៉េចហើយ គេដឹងថាសុងលីងផុតគ្រោះថ្នាក់ហើយផ្លូវចិត្តប្រសើរឡើងច្រើនតែខ្ញុំនៅតែបារម្ភសុខភាពគាត់កាន់តែខ្សោយ អញ្ចឹងឲ្យខ្ញុំទៅមើលគាត់ជាមួយផងចាំខ្ញុំពិនិត្យជីបចោលគាត់ លោកបងរកអី មែនហើយអ៊ំទី2រកអីខ្ញុំជួយរកមិនបាច់ទេនេះអមិនក៏មិនឃើញខ្លាញ់នឹងសោះខ្លាញ់អីទៅលើកមុនឃើញមានសោះខ្លាញ់នៅក្នុងគំនូរនេះហើយហេតុអីពេលនេះបែរជាមិនឃើញទៅវិញ លោកបងសុខភាពសំខាន់ជាងពេលនេះត្រូវថែរក្សាសុខភាពឲ្យបានល្អកុំគិតច្រើនអី មែនហើយលោកម្ចាស់ភូមិនយូរទេអ្នកប្រភពមកវិញហើយលោកត្រូវសម្រាប់ឲ្យបានច្រើនចាំគេមកវិញ មែនហើយការងាររោងពុំរលូនដែរអត់ បៃលីងនឹងជើមីងមើលការខុសត្រូវល្អណាស់គ្រប់យ៉ាងរលូនល្អបងកុំបារម្ភអី កុំបារម្ភអីអ៊ំទី2ខ្ញុំជួយការងារម៉ែទី2ពេញទំហឹង អ្នកប្រុសធំលោកម្ចាស់សូមទួយដល់ចាំយូរមេកាយ៉ង មេកាយ៉ងខាងក្រៅមិនចាំបាច់គួរសមទេមកអង្គុយផឹកស្រានាងឆាប់ចេញទៅ ចា អញ្ជើញអ្នកប្រុសធំតាមខ្ញុំមកមានបញ្ជាអ្វីដែរ កុំនិយាយថាបញ្ជាឲ្យសោះណាមេកាយ៉ង
លោកនៅតកូលភូយូរប៉ុណ្ណាហើយគ្រប់គ្នាសិតតែដឹងទាំងអស់រឿងធំតូចនៅរោងពុំក្រៅពីខ្ញុំនិងពូទី2ទៅមានតែលោកដែលដឹងបំផុតអូមិនហ៊ានឡើយដែលអ្នកប្រុសធំហៅខ្ញុំមកមិនមែនដើម្បីសរសើរខ្ញុំមានរឿងអីឆាំនិយាយត្រង់មកអូមេកាយ៉ុងឆ្លាតមែនទែនតែគួរឲ្យស្ដាយនៅរោងពុំគំនូតកូលភូបែរជាឲ្យអ្នកក្រៅមើលខុសត្រូវបើបែបនេះតទៅទៀតមិនដឹងថាបាននៅយូរប៉ុណ្ណាមែនហើយគ្រប់គ្នាគឺជិះទូកតែមួយហើយក៏ចង់ឲ្យរំពងបានល្អដែរនៅពេលដែលនាងមកចង្អុលបញ្ជាហើយនឹងគឺជាអ្នកណាទៅគ្រាន់តែក្មេងបំរើតែប៉ុណ្ណោះទេហើយនៅមានទៀតនៅរំពំមកបញ្ជាខ្ញុំធ្វើការទៀតគំនិតនេះណាខ្ញុំទ្រាំលែងបានហើយមុនពេលដែលលោកម្ចាស់ភូចូលគុកបានប្រគល់ការងារនេះឲ្យអ្នកស្រីជាអ្នកមើលការខុសត្រូវខ្ញុំដឹងអ៊ំទី2ជាអ្នកដែលខ្ញុំគោរពខ្លាំងបំផុតតែលើកនេះគាត់ធ្វើការឆ្លោះឆ្លួយគិតឲ្យខ្ញុំសម្លឹងមើលរោងពុំតកូលភូធ្លាក់ក្នុងដៃនាងអញ្ចឹងមែនហើយជាតិនេះខ្ញុំគោរពខ្លាំងណាស់គឺលោកម្ចាស់បើលោកម្ចាស់ប្រគល់ឲ្យអ្នកប្រុសធំខ្ញុំមិនថៃឡើយតែប្រគល់ឲ្យអ្នកដែលមិនដឹងរឿងអីខ្ញុំយ៉ងជីនមិនទុកចិត្តឡើយមេកាយ៉ុងឆ្លាតហើយមានហេតុផលណាមិនដឹងថាអ្នកប្រុសធំឲ្យខ្ញុំជួយធ្វើអ្វីដែរនេះជាប្រាក់500ដំឡឹងខ្ញុំគ្រាន់តែឲ្យមេកាយ៉ុងលេងល្ខោនជាមួយខ្ញុំបន្តិចក្រោយពេលការងារសម្រេចខ្ញុំធានាថាមាសប្រាក់ដែលលោកបានច្រើនជាងនេះ10ដងបានដូច្នេះខ្ញុំមិនជំទាស់ឡើយមកមកម៉ែទី2ខ្ញុំពិនិត្យមើលច្រើនដងហើយគួរតែគ្មានបញ្ហាអីទេគំនូប្រចាំឆ្នាំស្អែកត្រូវបញ្ជូនពេញនគរត្រូវបិទឲ្យចិត្តបន្តិចមកបិទឲ្យចិត្តបន្តិចទៅលោកស្រីទី2អីពួកនាងមកទីនេះធ្វើអីលោកពូឲ្យមករកភាពយុត្តិធម៌មានរឿងអីទៅហើយស្ដាយណាស់ដែលបងថ្លៃទុកចិត្តនាងប្រគល់ឲ្យនាងមើលការខុសត្រូវមិនសមានឋាននាងលោភហើយរឿងបែបនេះក៏ធ្វើទៅរួចឯងនិយាយរឿងអីនាងមិនបាច់ធ្វើពុតទេអ្នកណាធ្វើអីដឹងនៅក្នុងចិត្តហើយតើខ្ញុំធ្វើអីទៅហើយខ្ញុំឃើញថានៅមុខកម្មករដំបងគិតថាទុកមុខឲ្យនាងមានអ្នកណានឹងមិនសារភាពទៀតអញ្ចឹងខ្ញុំក៏មិនទុកមុខឲ្យដែរប៉ៃលីងយ៉ាងណាឯងក៏ជាក្មួយច្បងដែរនិយាយខ្លះទៅម៉ែទី2ចាំរឿងដែលធ្លាប់និយាយជាមួយខ្ញុំដែរអត់ដែលថាกระดาษចាងសានជីគ្មានគុណភាពថ្ងៃនោះនិយាយជាមួយខ្ញុំបែបហ្នឹងណាមែនហើយកระดาษដែលបញ្ជូនមកវាអស់គុណភាពហើយទើបត្រូវដូរថ្មីគ្រប់គ្នាក៏ឃើញដែរតែចុងក្រោយម៉ែទី2ក៏ទិញกระดาษគុណភាពទៀតតែតម្លៃខ្ពស់ណាស់កឹបកេងប្រាក់ទុកខ្លួនឯងម៉ែទី2ធ្វើបែបនេះប្រាប់អ៊ំទី2យ៉ាងម៉េចបានប្រាប់តកូលភូយ៉ាងម៉េចទៅនិយាយផ្ដេសផ្ដាសមិនបានទេណាពិតជាគ្មានរឿងបែបហ្នឹងទេឯងនិយាយដែលគ្មានផុសតាងបែបនេះមូលបង្កាច់ខ្ញុំច្បាស់ចា៎กระดาษនេះជាផុសតាងដើម្បីបញ្ជាក់ក្នុងនេះសរសេរយ៉ាងច្បាស់ថាกระดาษស10ដុំតម្លៃ500ដំឡឹងតែតាមតម្លៃដែលស៊ីនយ៉ាងលក់10ដុំ170ដំឡឹងបានន័យថាទិញกระดาษ10ដុំគាត់បានចំណេញលើស330ដំឡឹងហើយនៅទិញกระดาษបន្តិចបែបនេះគឺនាងបានច្រើនណាស់ហើយវិក័យប័ត្រអស់នេះបានមកពីណាវិក័យប័ត្រទាំងអស់ត្រូវឆ្លងកាត់ដៃមេកាយ៉ុងសិនខ្ញុំឲ្យគេបិទភ្នែកម្ខាងតែគេទ្រាំមើលមិនបានក៏លួចវិក័យប័ត្រនេះដើម្បីមកបកស្បែកមុខនាងនឹងម៉ែទី2ត្រកូលភូយើងធ្វើអីខុសទៅបានជាមកស៊ីបាយបោកឆ្នាំងធ្វើមិនទៅនាងចេញពីស្រីបំរើអ្នកធ្លាប់ក្ររមែងលុបលុនបែបនេះជួយមិនបានថ្ងៃនេះមកមើលខុសត្រូវឃើញមានប្រាក់ក៏នៅនឹងមុខមិនញ័រដៃយ៉ាងម៉េចទៅម៉ែទី2ពេលនេះអ៊ំទី2នៅក្នុងគុកពួកយើងតកូលភូមិនអាចខ្វះមេដឹកនាំបានទេតែគាត់បែរជាធ្វើរឿងបែបនេះខ្ញុំមិនចង់ឲ្យមានរឿងធំយើងសិតតែជាក្រុមគ្រួសារតែមួយខ្ញុំមិនចង់ឡើងសាលាក្តីមែនខ្ញុំយល់អ៊ំទី2បកគលឲ្យមើលខុសត្រូវវាបញ្ញាបញ្ញាលពេកតែពេលនេះយល់ដល់តកូលភូគាត់ប្រគល់តំណែងឲ្យខ្ញុំមើលខុសត្រូវទៅបានហើយមែនហើយយើងជាកូនស្រីមករកស៊ីដូចជាប្រុសមិននឹងបានទៅបើតំណេណាស់នោះទៅមើលថែកូនប្រុសទៅជំងឺហឺលីងទៅតែប្រសើរឡើងគាត់មកនៅតែរោងពុំបើគ្មានអ្នកណាមើលថែគេជំងឺនឹងរើឡើងបានណាស់មែនហើយនាងប្រគល់តំណែងមកណាមិនល្អទេឲ្យប៉ៃលីងមើលការខុសត្រូវចំនួននាងវិញទៅមិនបាច់និយាយទេខ្ញុំដឹងថាពួកឯងចង់ធ្វើអីឯងថាមេកាយ៉ុងអ្នក5អញ្ចឹងល្អណាស់ឯងទៅហៅគេមកចង្អុលមុខខ្ញុំបើខ្ញុំកឹបកេងពិតមែនខ្ញុំលើកតំណែងឲ្យឯងមើលខុសត្រូវមិនច្បាច់ទេខ្ញុំនៅទីនេះហើយអាមេកាយ៉ុងគេមិនសារភាពអីសោះលោកនិយាយត្រង់ឲ្យគេបានស្លាប់បិទភ្នែកចិត្តខ្លះផងទៅមេកាយ៉ុងលោកកុំខ្លាចមានពួកយើងនៅត្រង់នេះវិក័យប័ត្ររបស់ជីងសឹងចាងបានឆ្លងកាត់ដៃរបស់លោកអត់មែនត្រូវហើយហ
ហើយនាងនេះឲ្យលោកធ្វើបញ្ជីខ្លាញ់ដើម្បីក៏បកេងប្រាក់មែនដែរទេឆាប់និយាយមកមែនវិក័យបានដល់នេះបានឆ្លងកាត់ដៃខ្ញុំពិតមែនតែអ្នកប្រុសធំមកប្រគល់ឲ្យខ្ញុំទាល់ដៃចង់មូលបង្កាយលោកស្រីទី2ឲ្យពួកលោកមើលការខុសត្រូវរុកស៊ីជំនួសវិញយ៉ាងជិនឯនជីសៃនឹងឯងកុំភ្លេចណាថាឯងបានទទួលខ្ញុំជោគប្រាប់500ដំណឹងពួកលោកមកមិននឹងអាចភ្លេចបានពួកលោកឲ្យពេលដល់ពួកជឹងនៅទៀនជីហុងហើយបានប្រាប់ខ្ញុំទៀតថាបើខ្ញុំរួមដៃជាមួយពួកលោកនឹងបានច្រើនជាងនេះគុណនឹង10តែខ្ញុំបាននិយាយថាយល់ព្រមមួយម៉ាត់ដែរទេណែឯងដឹងខ្លួនទេថានិយាយអីកុំនិយាយផ្ដេសផ្ដាសអសោះណាឯងជាឆ្កែបំរើកុំមូលបង្កាច់ជើងអីឯងបាននិយាយថាពួកជើងបានផ្សំគំនិតជាមួយគ្នាមកមូលបង្កាច់គេអូខ្ញុំដឹងហើយពួកឯងជាសហាយនឹងគ្នាផ្សំគំនិតជាមួយគ្នាមកមូលបង្កាច់ពួកជើងឯងនិយាយស្អីលោកពូសម្ដីរបស់ឯងមិនត្រឹមតែមើលងាយខ្ញុំនៅមើលងាយលោកបងឯងនឹងបៃលេងបានធ្វើអីដឹងក្នុងចិត្តច្បាស់នៅមកមួលបង្កាច់ខ្ញុំខ្លាញ់បន្លំផោះតាងរឿងនេះខ្ញុំប្តឹងសាលាក្តីចាប់ពួកឯងបានណាអ្នកប្រធមលោកពូហើយដែលបានជាពួកលោកធ្វើបែបនេះដល់អាស្រីទី2ពួកលោកគឺជាគូសាតែមួយបើសិនជាលោកម្ចាស់បានដឹងនោះឈឺចិត្តបណ្ដាទៅមេកាយ៉ងឲ្យវិក័យប័ណ្ណមកឲ្យខ្ញុំលោកស្រីទី2កុំប្តឹងសាលាក្តីអីកុំប្តឹងអីសោះណាលោកស្រីទី2លោកស្រីទី2ត្រូវហើយខ្ញុំប្តឹងបានតែខ្ញុំមិនចង់ឲ្យសាច់ឲ្យក្អែកស៊ីហើយក៏មិនចង់ឲ្យត្រកូលភូត្រូវនាំគ្នាដើរចូលគុកព្រោះខ្ញុំគិតមករហូតថាយើងជាក្រុមគ្រួសារតែមួយព្រោះជាគ្រួសារតែមួយទើបពួកឯងធ្វើអ្វីដាក់ខ្ញុំមិនរករឿងខ្ញុំដឹងថាការងារនៅរោងពុំខ្ញុំមិនដឹងច្បាស់ដូចជាពួកឯងតែបើលោកបងឲ្យខ្ញុំមើលការខុសត្រូវខ្ញុំត្រូវតែមើលឲ្យបានល្អបំផុតពេលនេះលោកបងនៅក្នុងគុកសំលីងក៏មិនទាន់មកវិញពួកយើងគួរទៅរួមចិត្តធ្វើការនៅទីនេះឲ្យបានល្អដើម្បីសងគុណលោកបងណាសុំទូផងម៉ែទី2នៅឈត់ធ្វើស្អីទៀតមានអីឆាប់ទៅធ្វើទៅយ៉ាប់មែនវៃអ្នកប្រភូមើលនេះតន្សាយនេះគួរឲ្យស្រឡាញ់ណាស់រត់ដល់ថ្ងៃនេះខ្ញុំទៅហៅច្រើនកន្លែងមិនដែលឃើញទីណាស្អាតដូចជាព្រៃផ្កាប៉ែនេះសោះបានលោកមកមុនច្រើនហើយឲ្យខ្ញុំនាំផ្លូវណាចាំនាំដើរលេងឲ្យសពធានាមិនមកវិញផ្លូវទេសបាយតតែភ្លេចទុកចាំមិនចូលចិត្តអីបើពុករបស់គេត្រូវលំបាកនៅក្នុងគុកត្រូវចង់ទៅរកពុករបស់គេហើយគិតឲ្យគេនៅទីនេះអស់មួយជីវិតខ្ញុំរឹងមាំហើយនៅក្រុមគ្រួសារចង់ត្រឡប់ទៅផ្ទះវិញនៅមានអ្នកនាងសិនយូផងណានៅក្រុមគ្រួសារជារឿងធម្មតារបស់មនុស្សហើយឯងទៅវិញនៅពេលណាខ្ញុំថាស្អែកចេញដំណើរតែស្អែកហើយតែលោកមិនតាន់ជាស្របួរទេជាបានខ្លួននៅទីនេះតិចទៀតទៅខ្ញុំទទួលពាក្យជាមួយលោកនឹងនាំលោកទៅជាណានវិញឆាប់គាត់បានតែខ្លួនតែមិនអាចខាត់ចិត្តបានទេហើយទីនេះក៏មិនសមនឹងអ្នកប្រុសភូដែរបេះដូងរបស់គេគឺនៅជីណានយូរហើយអ្នកនាងសេជួយរយៈពេលកន្លងមកនេះនាងបានជួយខ្ញុំគុណនេះខ្ញុំគ្មានថ្ងៃភ្លេចទេបើមានពេលខ្ញុំពុតជាមកវិញម្ដងទៀតហើយតែមិនដឹងថាត្រូវចាំដល់ពេលណាលោកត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 ាអើយឲ្យនាងទៅដែរមិនដូចជាឆ្កែព្រៃបែកវងទៅហើយលេងមកវិញទេអីឆ្កែព្រៃអីខ្ញុំជាកញ្ជ្រងទេយ៉ាមិនកុំឲ្យទៅដែរបើខ្ញុំទៅឲ្យបាននោះហឺឯងហ៊ានប្រឆាំងសម្ដីតាផងហ៎សុំតែលោកតាទុកថាខ្ញុំប្រឆាំងម្ដងកំណាលោកតាចាំបាច់ត្រូវតែធ្វើមិនចង់ឲ្យឯងទៅក្រៅបកករឿងទៀតមានរឿងខ្លាំងខ្សែរឹកកាន់តែខ្លាំងចាំទៅមើលទៅឡើយទៅខ្ញុំស្ដាប់បង្គាប់លោកតាយើងមិនចាញ់ល្បិចកលឯងទេឯងនៅពិចារណាកំហុសនៅទីនេះហើយពេលអ្នកប្រុសភូទៅវិញហើយបានតាលែងឯងលោកតាលោកតាអ្នកប្រុសភូលោកតាតោះទៅចុះអ្នកនាងសេជួយគេហូបផ្លែប៉េះមានដង្កូវច្រើនទើបឈឺពោះពេញមួយយប់អញ្ចឹងទើបខ្ញុំជូនឯងទៅនឹងណាខ្ញុំស្មានតែនាងខឹងដែលខ្ញុំប្រញាប់ទៅវិញទើបមិនព្រមបញ្ជូនដំណើរខ្ញុំមិនមែនទេឯងទៅរកពុកឯងនាងសប្បាយចិត្តណាស់ទៅហើយលើកនេះខ្ញុំផុតគ្រោះថ្នាក់មិនស្លាប់
អរគុណលោកតានឹងនាងហើយខ្ញុំក៏មិនចង់ចាញ់ពីទីនេះដែរតែចាំបាច់ត្រូវទៅ អើយមិនចាំបាច់គួរសមទេអាមិនក៏ពិបាកជូនដំណើរម្លេះបើឯងមិនទៅខ្ញុំកាន់តែវីវ៉ូ បាទ អខ្ញុំសម្ដៅលើខ្ញុំបារម្ភពីឯងចំនួនក្រុមគ្រួសារខានជួបមុខកូនប្រុសយូរហើយពិតជានឹករលឹកខ្លាំងណាស់ឆាប់ទៅវិញទៅពួកគេនឹងបានសប្បាយចិត្តអស់តោះខ្ញុំជូនឯងបានតែត្រឹមនេះទេឯងដើរតាមផ្លូវខាងមុខប្រហែលជា2យាមចុះពីភ្នំក៏ឃើញផ្លូវធំហើយ លោកតាអរគុណលើមើលថែខ្ញុំយ៉ាងនេះបើគ្មានលោកតាខ្ញុំស្លាប់បាត់ទៅហើយបើសិនជាមានវាសនាខ្ញុំជួបលោកតាទៀត អើយមានបុណ្យឬគ្មានក៏ជួបគ្នាបានប៉ុន្តែសុខចិត្តបិទជួបគ្នាល្អជាងធ្វើដំណើរប្រយ័ត្នប្រយែងថែខ្លួនផង ថែខ្លួនផង ត្រូវដើរតាមផ្លូវបែបនេះឯងតែមិនដឹងថាថ្ងៃក្រោយនឹងដើរដល់ណាព្រមឈឺខ្លួនព្រោះស្នេហាដើម្បីស្រាយចំណងឯងគិតថាយុទ្ធសិលឯងស្រាយចំណងបានអញ្ចឹងតាចង់ល្មមនោះទេអើយទោះជាឯងស្រាយចំណងសិលនេះរួចបានក៏មិនមែនរួចផុតពីទុក្ខស្នេហាដែរនាងចង់ទៅនៅភពមនុស្សសាកភ្លក់រសជាតិនៅពិភពមនុស្សទើបដឹងថាវាយ៉ាងម៉េចមិនតាំងសិលឲ្យសម្រេចទេ អ្នកប្រភពចាំខ្ញុំផង អ្នកនាងសេជួយ សំណាងហើយដល់តាមតាន់ស្មានថាលេខបានជួបលោកហើយ លោកតាថានាងជឿពោះមិនបានមកទេ មែនហើយតែពេលនេះជេហើយ មិនដៃនាងមានរបួសអញ្ចឹង គ្មានអីទេពេលតាមមកដួលមានរបួស ទៅបាត់ជឿពោះដៃជើងកន្ទុនណាហើយនឹងចាញ់មកធ្វើអីតើតែមានរបួស ព្រោះខ្ញុំចង់តែជាមួយលោក ទៅជាមួយគ្នានាងចុះពីភ្នំជាមួយខ្ញុំហ៎ អត់ទេខ្ញុំចាប់ពីភ្នំតាមរលបងធំរបស់ខ្ញុំបានលោកចាប់ពីភ្នំដែរក៏ទៅជាមួយគ្នាទៅ លោកតាដឹងអត់ ដឹងពិតជាដឹងគាត់យកស្រាប់ណាស់លោកតានៅថាខ្ញុំប្រើខ្សែសិលចង់គាត់យកទៅប្រៃផ្កាប៉ែបានបដាគាត់បន្តិច ខ្សែសិលហ៎ មែនហើយខ្សែបែបនេះមានតែពួកយើងនៅទីនេះប៉ុណ្ណោះ យើងប្រញាប់ទៅថ្ងៃចង់លិចហើយណាតា លោកស្រីទី2ដែលលោកស្រីធ្វើចំពោះអ្នកប្រុសធំទុកថាមេត្តាណាស់ហើយលោកស្រីក៏មកទុកខ្លួនឯងអី ខ្ញុំដឹងមិនថាលំបាកប៉ុណ្ណាខ្ញុំត្រូវតែរក្សាគ្រួសារនេះឲ្យលោកបងឲ្យរលីមិនបានទេ សង្ឃឹមថាអ្នកប្រុសទី2នឹងបញ្ញាប់មកវិញនឹងបានជួយសម្រាប់បន្ទុកលោកស្រី មេកាយ៉ុង អ្នកប្រុសទី2 សុងលីងឯងមកវិញហើយយេឯងមកវិញហើយពិតមែន ម៉ែទី2 សុងលីងអស់អីហើយជប់បារម្ភទៀតទៅ ទីបំផុតសងលេងក៏មកវិញត្រូវអាកមន់លាបំណន់ហើយ បានសប្បាយចិត្តហើយគ្រប់គ្នាអបអរំពីឯង មែនហើយអ៊ំទី2នឹកឯងណាដឹងថាឯងមកវិញគាត់ពិតជាសប្បាយចិត្តហើយ អ្នកប្រុសទី2នឹងបានជួយសម្រាប់បន្ទុកលោកស្រីទី2មើលការខុសត្រូវរួមពុំតកូលភូ ដឹងហើយមេកាយ៉ុងម៉ែទី2សប្បាយចិត្តចុះ មែនហើយសុងលីងពេលឯងនៅខាងក្រៅលំបាកខ្លាំងអន សំណាងមាននាងសៀជួយនឹងលោកតារបស់នាងមើលថែបានខ្ញុំត្រឡប់មកវិញបាន ត្រូវហៅថាមេឃក្រោយភ្លៀងឯងមកវិញក៏ល្អហើយប្រកាសតាមចាប់ក៏លើកលែងហើយលោកបងពិតជាសប្បាយចិត្តខ្លាំងណាស់នៅនាងសៀវឈុយអរគុណនាងណាស់ មិនបាច់គួរសមទេជួយជីវិតមនុស្សដូចជាសាងប្រឆា7ជាន់ចាត់ដីនៅនាងសៀវឈុននាងដូចជាបងប្រុសនាងណានិយាយត្រឡប់ត្រឡិនតែរហូត តែចិត្តនាងល្អជាងគេឆ្ងាយណាស់ប្រកាសហើយនិយាយពិតមែនបងធំខ្ញុំគ្មានបានការទេ នៅនាងសៀវឈុយនាងមកស្នាក់នៅទីនេះយូរប៉ុណ្ណា នាងមកសើបរបងរបស់នាងស្នាក់នៅផ្ទះយើងសិន អ្នកនាងសៀវឈុយជាអ្នកមានគុណរបស់សុងលីងមិនស្វាគមន៍យ៉ាងម៉េចបាន អើយបងប្រុសនេះដូចខ្មោចជិនខ្មោចចូលមិនដឹងថាទៅបោកនៅផ្ទះណាទៀតទេប្រហែលជារកកន្លែងលាក់ខ្លួនបាត់ហើយ យ៉ាពួកកញ្ជ្រឹងតែបែបនេះឯងខ្ញុំសម្ដៅថាគាត់ជាមនុស្សបែបនេះឯង សុងលីងហត់ណាស់ហើយទៅសម្រាប់សិនទៅ មិនបាច់ទេខ្ញុំទៅមើលលោកឪពុកឥឡូវនេះ សុងលីងពេលណាកូនមកវិញពុកពិតជាចង់ជួបកូនណាស់
លោកពុក សុងលីងឯងពិតមែនណាពុកមិនយល់សពទេមែនទេ ពុកអត់យល់សពទេជារឿងពិតខ្ញុំមកវិញហើយ សុងលីងកូនស្គមច្រើនណាស់ មិនមែនទេលោកឪពុកទេដែលទ្រុឌទ្រោមនោះលោកឪពុកលំបាកណាស់ហើយ ឯងមកវិញដោយគ្មានគ្រោះថ្នាក់ចង់លំបាកទៀតក៏ចំណេញដែរ លោកឪពុកអភ័យទោសឲ្យកូនបានទេ មិនក៏ឯងនិយាយបែបនេះ ខ្ញុំយល់ច្រឡំលើពុកមករហូតខ្ញុំគិតថាលោកឪពុកអាត្មានិយមរួមដៃជាមួយនឹងមន្ត្រីខ្ញុំមិនដែលដឹងពីការលំបាករបស់ពុកខ្ញុំនឹងថាពុកធ្វើដើម្បីមុខមាត់របស់ត្រកូលភូមិរួមទាំងមនុស្សក្នុងត្រកូលភូមិទៀតផងបានជាពុកធ្វើបែបនេះខ្ញុំមិនត្រឹមតែមិនយល់ចិត្តពុកទេនៅចូលចិត្តប្រកែកជាមួយពុករហូតខ្ញុំបានធ្វើខុសយ៉ាងធ្ងន់ធ្ងរលោកឪពុកនៅរែកពុនតែម្នាក់ឯងលោកឪពុកត្រូវវេទនាក្នុងគុកកូនធ្វើខុសពិតមែនព្រោះតែកូនជាកូនអកតញ្ញូ ហេតុអីបានជាឯងដឹង ខ្ញុំដឹងយ៉ាងម៉េចមិនសំខាន់ទេរឿងសំខាន់គឺកូនខុសហើយកូនសុំទោសលោកឪពុក ពុកមិនបន្ទោសឯងទេពុកពេញចិត្តធ្វើបែបនេះដល់ខ្លួនឯងឃើញឯងមកវិញពុកក៏មានក្តីសុខណាស់ទៅហើយឯងនៅចាំថ្ងៃខួបកំណើតពេល8ឆ្នាំបានអត់ពុកទទួលពាក្យថាគូរូបពុកកូននឹងបង្ហោះខ្លាចជាមួយគ្នាឯងមិនថាអីទេមែនទេដែលពុកគូរូបឲ្យឯងយឺតច្រើនឆ្នាំអត់ទេមិនថាអីទេឯងមើលទៅហេមិនក៏ខ្លាចនឹងឃើញទៀតហើយ ជាខ្លាញ់ពិតមែន 混帳太多，而道理太多，提示太少，直到長夜深星光普照，屏風的笑，能證世間奇妙。如夢初醒，無言在動聽心的呼叫，鏡中月。霧裏花，再美好從未需要，如夢不醒，茫然流淚過方懂真笑，愛很長，夜在心還有破曉。